好我在采访我就没问题我在采访我在采访我在采访On the left, this is the Chira. Chira. Mình nói chúng ta cùng nhìn lại cái bàn hôn cao cổ bên tay phải cái gì đó. Đúng không? The left on the right, this is the chira. Chira slow clown. Anh nhà anh trong thương chira như vậy nè. Chiều cao trung bình của bàn hôn cao cổ trong khu vực này là từ 2 đến 3 mét. Khi chúng ta có bãi cao đến 5 mét và nặng gần 2 tấn. Có trọng lượng một cái lớn lớn như vậy thì quả tim phải đủ lớn để bơm máu cho cơ thể. Tim cao cổ nặng đến 10kg và dài nửa mét. Thank you.
sun slope thì nghe thấy là bóng xuống đây. Khu vực cuối cùng tiến vào chính là ngôi nhà chung của các bạn ngựa vằn, các bạn dương đông phi và các bạn bò sừng dài. The last session of zebra is an example of the anchor cattle. Ủa chú prey ở thơ mẹ này ở này. Và tất cả quý vị trên hình bằng bò sừng dạng từ châu Phi ạ. On the left, this is anchor cattle. Trọng lượng 700kg khi trưởng thành là khoảng cách giữa sừng hay lên đến 2m. Có tăng những cái sừng là có cầu rộng dạng tổ ong giúp các bạn di chuyển lưu thông mạch máu một cách dễ dàng ạ. Mời nữa chúng ta cùng nhìn lại các bạn ngựa vằn ở bên tay phải cũng như bên tay trái quý vị nè. Look on the left, on the right, this is zebra. Đó là ngựa vằn đồng bằng, những cái thước tương đối nhỏ hơn sừng miền núi đó. This is the Rockland Zebra. Nếu như quý vị quan sát kỹ tầm bó bạn người và nó có những sọc đen đặc trưng là chỉ có con non và cha mẹ của chúng thật. Mày bên đâu mầm mầm rồi. Trong sân này đâu mà nó đã cuốn. Ô mà đúng. Quý vị nào xem chúng ta đang sử dụng cặp kính khẽ phun bớt nó đau hiểu. Chúng ta cùng nhìn lại một lần nữa các bạn ngựa vằn ở bên tay phải của gì đâu. Bên tay phải chính là những bạn linh dương đông phi. On the right, this is an antelope, the biggest antelope in the world. Đây là những lớn nhất trong mọi linh dương khi chúng ta bằng được lên 900kg, bạn cá là 600kg. Đối với linh dương đông phi, trong đầu vùng bạn cá đều có sừng là những sừng của bọn đời sẽ xoắn lên sừng cá là người đó. Chúng ta cùng nhìn lại các bạn ngựa vằn ở bên tay trái của gì đâu. Look at the zebra on the left. Chúng tôi với các màu nền của các bạn ngựa vằn là màu đen, nền đen, sọc trắng. Các bạn ngựa vằn chạy đến 65 km/h để tránh cái thủ. The main color for the zebra is left with the white band. Zebra can reach 65 km/h. Chúng ta cùng nhìn lại các bạn linh dương đông phi bên tay trái của gì nào. Look again, it's an antelope on the left. Bên tay phải chính là nhà hàng hô cô cổ để ăn uống nghỉ ngơi. Tại nhà hàng nên gặp lại các bạn hô cô cổ từ khu vực này. Thì với một phần chuẩn có là 30.000 đồng trên chụp hình của các bạn ấy đâu. On the right, this is giraffe. It's a big giraffe here by the river. Giraffe, that giraffe here. Look again, the giraffe on the right. Con kia ăn
Kính thưa các chú thiền khám phá xa vời, thế là kết thúc bản xin cảm ơn rất là nhiều ạ. The two minutes, thank you so much for later. ខ្ញុំសុគន្ធទីតាំងដែលខ្ញុំកំពុងឈរនេះគឺ Safari កន្លែងទៀតដូចសួនសត្វអញ្ចឹងណាហើយសត្វគេសម្បូរបែបហ្នឹងកន្លែងនេះគឺនៅលើកោះត្រល់ខ្មែរយើងហើយវៀតណាមគេហៅកោះហ្វូកួកពេលដែលខ្ញុំមកពីភ្នំពេញវិញមកពីភ្នំពេញយើងមកដល់ទិសដៅមកខេត្តកំពតណាប៉ុន្តែយើងមកព្រំដែនអន្តរជាតិព្រៃចាក់មកដល់ហ្នឹងយើងឈប់ឡាននៅកាស៊ីណូមួយទៅហើយមានកាស៊ីណូមួយនៅជាប់ព្រំដែនហ្នឹង5ទៀង Vegas យើងចតឡានទុកហ្នឹងទៅហើយបន្ទាប់មកយើងជិះម៉ូតូឌុបវាយប៉ាសពតនៅខាងខ្មែរវាយប៉ាសពតខាងវៀតណាមឲ្យលុយគេតិចតួចអញ្ចឹងណាវាយប៉ាសពតមកពេលមកយើងជិះសាឡាងគេមានម៉ោងច្រើនតែម៉ោងចុងក្រោយដូចជាម៉ោង4ជាងណាម៉ោង4គត់សាឡាងខ្លះម៉ោង4គត់សាឡាងខ្លះម៉ោង4ជាងដាក់សាឡាងដែលខ្ញុំជិះហ្នឹងចុងក្រោយគេ4ជាង4កន្លះអាហ្នឹងសប្រភេទសាឡាងយឺតប្រហែលជា3ម៉ោងកន្លះប្រភេទសាឡាងលឿនអាហ្នឹងប្រហែលជាមានអាខ្លះ1ម៉ោងកន្លះអីតាមប្រភេទលឿនប្រភេទយឺតទៅណាបើយើងអត់បខំយើងជិះអា3ម៉ោងកន្លះដូចខ្ញុំអញ្ចឹងទៅបានមើលកុយគុណទេសភាពទឹកសមុទ្រទឹកអីអញ្ចឹងរហូតមកដល់ខាងនេះមកដល់កោះត្រល់កោះហ្វូកួកហ្នឹងគឺយើងត្រូវជិះផែដែលទទួលយើងពី5ទៀងមកហ្នឹងពេលដែលខ្ញុំភ្លេចបញ្ជាក់ពីខ្មែរមកគឺយើងចូលខាង5ទៀងគឺយើងជិះពីផែ5ទៀងមកវាជិតមកដល់ភូកួកនេះហើយយើងជិះម៉ូតូឬក៏ជិះឡានតាក់ស៊ីជិះអីមកដល់មកខាងទៀតគឺទីប្រជុំជនពេលដែលយើងចុះពីសាឡាងមកម្ដុំហ្នឹងអត់សូវមានអីទេស្ងាត់ជ្រាបអញ្ចឹងយើងត្រូវការជិះប្រហែល10នាទី20នាទីដល់30នាទីទៅតាមកន្លែងវិថាគេយើងគេងប៉ុន្តែកន្លែងទីប្រជុំជនហ្មងយើងត្រូវជិះប្រជុំកោះបានមកដល់ហើយចំពោះកន្លែងនេះជាពិសេសកន្លែងធម្មជាតិច្រើនដូចកន្លែង Safari នេះអញ្ចឹងមានសត្វច្រើនណាអូនេះដំរីទឹកហ៎ទូនិយាយបានឃើញដំរីទឹកលឹបក្បាលច្បាស់ហ្មងអាចឆក់នោះហ៊ីប៉ូសត្វនឹងនៅតែក្នុងទឹកទេនោះដំរីទឹកអ្ហ៎វាបានឃើញទេនោះខ្លួនខ្សែហ្នឹងទឹកតែមិញនឹងឃើញលឹបទៅលឺមាត់ជាងចាស់ទៀតទៀតណារឿងនេះហៅម៉ាដាកាស្កាมันមានតួស្រីស្អាតគេមួយគេហ៊ីប៉ូនេះអ៊ូចេញមកហើយនេះអើច្បាស់ហើយលក់សាច់បាត់ទេបងបាត់ទេពូហ៊ីប៉ូទៅណាហៀកទីមកអូនមកហ៊ីប៉ូមកហ៊ីប៉ូមកហ៊ីប៉ូមកអូនៅមានសន្លឹកហ៊ីប៉ូពូទៅណាស់ខ្ញុំងឹបខ្លួនសោះអាសត្វនឹងមានធំមកមែនទេមកពូមកនោះតែក្បាលវាមិនអាយស៊ូមតិចមកអើនេះយកដៃនេះមកដាក់នេះបានតែគេមើលគេហៅមកជុំអត់វិលមុខទេអីនេះនោនមកលោកបាត់វាសบายវាពងសบายសบายអូធំមកមើលមកដាក់ខាងទីនេះនេះតែមកក្បាលអូនិយាយទេសัตว์និយាយចំទៀតទេអូគួរឲ្យស្រឡាញ់ដល់ទៅមកវាហែលេងទៅវាយ៉ាងទៅវាទៅយើងទៅធ្វើអីវាមើលវាទៅវិលមកវិលមុខចាំងាត់មើលវាដងហើមដងហើមមើលសឡឹងមើលយើងអូចឹងណា
ទៅមើលវាទៅដូចអត់មានអីមើលដែរណាតាណាបាត់អីលឹកបាត់ហ្មងលឹកបាត់លឹកក្បាលហ្មងលឹកក្បាលហ្មងណាអត់ក្បាលមកឡើយអត់ខ្ចីអាចអូយលឹកបានយូរមែនអត់ដកហើមទេមកមកអត់ដកហើមមើលលឹកបានយូរមកលឹកក្បាលមកឡើយនឹងលឹកទៅលឹកជីកមកអីអត់មើលមកទេមកអូយវាក៏ពើយ៉ាងណាតោះបានហើយតោះអូខេបាយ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 សាហ្វារីអឺដំណើរជើងនេះហ្នឹងអានេះតោះយ៉ាងហើយលោកឡាយបាទគឺសាញ៉ាំមកដែរចាំណាចុកឡាហើយដល់នេះហាងយកមកចុកឡាហើយ thank you thank you thank youThank you. Thank you. เรียลานដែលពួកខ្ញុំជិះមិនហ្នឹងនេះនេះជូប្រៃមើលខ្នាយយកឃើញមានតែមួយនេះអូមានតែមួយណានោះពីរចេញមកចេញមកអូដើមរោឯងទៀតណាអូ2អី3នោះនេះជុកព្រៃយកអត់មានខ្លាញ់បន្តិចយកអូវាមានអូនេះវាចេញចូលស្រែវាតហ្នឹងផ្ទះវាមនុស្សកាយអីហ្នឹងអបសក់វាហ្នឹងនេះអូមកចាយអូមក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 អូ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 ជុលអានេះយ៉ាងអត់មើលលបងមើលរៀងគេឡងសង្ហាមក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 អូវល់មុខអូនអាយអត់ស្ដាយចាំវាអូមកវិញកាន់ជើងវិញកាន់ជើងអូរៀងគេឡើងស្វែលលោកចាស់ឆ្លាប់រៀងគេឡើងស្វែលហ្មងតាណាអស់ហើយបានទេតាវាដើរអង្គញ់ជើអូខេបាយបាយដើរអង្គញ់ជើបាយបាយនេះសัตว์អីចេះអានេះមិនយកយកមកពីបែកខាងលើទៀតណានេះអាហ្វ្រិកាអូនោះអូស្នែងនេះស្នែងស្អាតម្ល៉េះអឺពណ៌ទៅដោះគោដូចកាហ្វេដោះគោអឺកាហ្វេដោះគោអាយឡាតេអឺអាយឡាតេហ្មងស្អាតណាស់មកក្រុមគ្នាពីនោះផឹកទឹកដឹងពីអីដឹងតាមមកគេស៊ីបាយអូអាមួយទូចនោះអត់ទាន់មានស្នែងហេញអាមួយនេះនៅចិត្តបានច្បាស់មួយថតច្បាស់Hello. Hello. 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 ជួបស្ដីកម្ពុជាអូស្នែងចង់ដល់គូតអូយ៉ាងនេះស្អាតម្លេះអបា Hello. ស្នែងសម្រាប់ការពារខ្លួនស្មោចតើវិញស្មោចកាងយេស្មោចស្នែងស្មោចអូស្នែងវិញអាដូចពេលដល់គូតកកអញ្ចឹងតោះបានហើយបាយបាយដល់មកគេបិទកន្លែងហ្នឹងតោះណាធម្មជាតិហ្នឹងមានគ្រប់សាប់នេះអូយមកកូនបងមើលអាកូនវាស្មានអត់មានស្នែងតែពិតស្នែងតាំងពីទូចអូស្នែងតាំងពីទូចនោះស្នែងវាមកខ្ជូតអូស្នែងគេចុបបាច់ចុបបាច់បាច់ណាមើលមើលមកយើងមួយទៅតើអាទៅតែវិញទៅតែជុំគ្នាវាតើណា
អូនចាញ់មកចាញ់មកផ្ទះគេគេដឹងកន្លែងគេអូណាទូចមើលមកយើងរហូតចុំស្អីគេនោះប្រើសេ iPhone ទៀតតើបាទបាយបាយអូអូនយើងដើរមកដល់កន្លែងគូព្រៃវិញអត់ដែរណាអឺនេះគោព្រៃអញខ្ញុំអ្នកមើលខ្លួនឯងណាមិនដឹងអីទេរៀងនឹងរៀងគោព្រៃហ្នឹងគោព្រៃនេះជាអតសញ្ញាណគោជាតិខ្មែរយើងហ៎តែយើងអត់មានវាមិនគេមានដែរហ្នឹងតែយើងមិនដឹងនៅណាខ្មែរយើងមិនដែរបានឃើញកូនខ្មែរអញ្ញមអូននេះបច្ចៈកំពុងទៅនៅលើកោះត្រល់កោះភូកុភាសាវៀតណាមអូថននេះចែកម្លេះឲ្យគ្នាយើងបានមើលស្អាតដែរដែរដែរបានមកស្អាតមែនណាចឹងមកយកគូនឹងតំណាងជាតិខ្មែរយើងត្រូវជាប្រភេទសัตว์តសញ្ញាជាតិគូដល់អត់មានខ្លាញ់ហ្មងគូដូចសัตว์សាច់ចិត្តមាំហ្មងជាតិតែហោមហោហោមមើលគ្នានឹងអត់មានមានតែរូបនៅក្នុងតារីមានតែរូបតាំងប៉ុន្តែដល់សัตว์មែនទេមិនដឹងនៅណាពិបាករមមើលយើងអត់នឹងម៉េចយើងនៅភ្នំតាម៉ៅមានតែមានហ្មងមានស្គមស្គមមួយពីរហើយរៀងចាស់រៀងចាស់ហើយតោះថែសត្វតើយើងដើរទៅវិញហ្នឹងយើងពងដើរទៅវិញហើយនឹងដើរតាមនឹងបានណាតែអ្នកទាំងអស់គ្នាមើលខ្លាបន្លែងគ្នាអូបាទគឺអប់សុកវាដែរណាតែល្អសារពីក្បាលនោះមើលវាមួយទឹកអត់មើលមួយទឹកឃើញក្បាលវានេះមើលមើលតោះតោះតោះអូដាងរៀងអំណាចមកដាងនេះមើលអូបាននេះកុំលេងជាមួយខ្ញុំអានេះដល់ពេលវាជ្រកមកដល់រើមិនរើមិនទេវាចុះមកខ្លាសាហាវហ្នឹងម្ដាយវាហ្នឹងទៅហ្នឹងមើលរៀងវាមកដល់គួយច្រឡងយើងហ្មងបាននេះតោះច្រឡំបិទវីដេអូឥឡូវនេះកន្លែងគេបិទហើយថ្ងៃលិចហ្នឹងម៉ោង4កន្លះជិត5ហ្នឹងគេបិទហើយនេះឡានគេដឹកភ្ញៀវទៅមកគេបិទហើយមិញហ្នឹងកន្លែង Flamingo នេះ Flamingo ស្អាតគេថែសាស្អាតរបស់គេយ៉ាងមកគេ Flamingo នេះខ្ញុំដើរចេញទៅវិញហ្នឹងexit គេប្រជុំក្រុមការងារចប់ការងារប្រជុំក្រុមហ្នឹងអាមើលពីនេះទៅស្អាតអាអត់ zoom ទេមាន zoom ណាមកបានហើយស្អាតហើយលេខមុំ
ចលេខដំបងដំមកចាំបាយនេះរូបស្អាតមកគេនេះគេលោកអនុសាវរីយ៍កន្លែងគេចតឡាននៅកន្លោះ Reno គេមានរូប Reno គេនោះមួយសាហ្វារីសាហ្វារីមានប៉មួយខ្ពស់នៅនោះโอเคบาท1 2 3